អយក្រែនប្រកាសអំពីផែនការពង្រីកវិស័យការពេទ្យតាមរយៈការចាប់ដៃគូជាមួយរោងចក្រផលិតអាវុធរបស់លោកខាងលិចកាលពីចុងសប្តាហ៍កន្លងទៅនេះលោកប្រធានាធិបតីអយក្រែនវ៉ូឡូឌីម ಝ ែលែនស្គីបានប្រកាសអំពីផែនការក្នុងការពង្រីកឧស្សាហកម្មការពេទ្យរបស់ប្រទេសតាមរយៈការចាប់ដៃគូជាមួយរោងចក្រផលិតអាវុធធំៗរបស់ប្រទេសលោកខាងលិចដើម្បីបង្កើនការផ្គត់ផ្គង់អាវុធជួយដល់ការវាយបកទៅកាន់กองទ័ពរបស់រុស្ស៊ី យោងតាមសារព័ត៌មានអាចារ្យសារ៉ាលោកប្រធានាធិបតីអ៊ុក្រែនបានថ្លែងសន្តរកថាយ៉ាងដូចនេះអំឡងវេទិកាអន្តរជាតិអំពីឧស្សាហកម្មការ២ប្រទេសដោយនៅក្នុងនោះលោកសាលែនស្គីបានបញ្ជាក់ថា"លោកចង់ឲ្យវិស័យការ២អ៊ុក្រែនមាន mechanism ធំមួយសម្រាប់បងកើតនិងជੁੱជជុលសពពីវុឌ្ឍនិងឧបករណ៍យោធានានា" នៅក្នុងចំនួនជាមួយនឹងប្រធានប្រតិបត្តិនៃរោងចក្រផលិតអាវុធរបស់ប្រទេសលោកខាងលិចទាំង250ក្រុមហ៊ុនលោក Zelensky បានមានប្រសាសន៍ថាអ៊ុយក្រែនកំពុងតែស្ថិតនៅក្នុងដំណាក់កាលដ៏សំខាន់បំផុតក្នុងការរត់ប្រណាំងលើវិស័យការពិជាតិហើយអ៊ុយក្រែនចាំបាច់ត្រូវតែរត់ទៅមុខដោយមិនអាចបកក្រោយបានទេ យ៉ាងណាក៏ដោយប្រមុខដឹកនាំអ៊ុយក្រែនបានសង្កត់ធ្ងន់ថានៅពេលនេះប្រព័ន្ធការពារដានាការនឹងឧបករណ៍បោះសម្អាតមានជាអតិភិបចំបងបំផត់របស់លោកហើយនៅក្នុងនោះអ៊ុយក្រែនក៏មានកោដៅពង្រឹងផលិតកម្មមីស៊ីលយន្តហោះដ្រូននិងក្របកំភ្លើងធំផងដែរគូបញ្ជាក់ថាមកដល់ពេលនេះក្រសួងការបរទេសអ៊ុយក្រែនបានជួលដំណឹងថាក្រុមហ៊ុនផលិតសាពីវុតរបស់អ៊ុយក្រែនបានចុះកិច្ចសន្យាជាមួយនឹងក្រុមហ៊ុនដៃគូបរទេសចំនួន20ក្រុមហ៊ុនហើយហើយពាក់ព័ន្ធទៅនឹងការចូលរួមផលិត ផ្លាស់ប្តូរបច្ចេកវិទ្យាក៏ដូចជាផ្គត់ផ្គង់សម្ភារៈសម្រាប់ផលិតរ៉ូនយានជំនិះរត់ពីដីនិងក្របកំភ្លើងធំជាដើម